ស្វាគមន៍មកកាន់ Channel YouTube Online Sport TV Henry ទុកពេបកូឌីយ៉ាឡាជាគំរូក្នុងការងារគ្រូបង្វឹកអ្នកចាត់ការថ្មីម៉ូណូកូលោក Thierry Henry បាននិយាយថាលោកពេបកូឌីយ៉ាឡាគឺជាដើមចមសំខាន់នៅពីក្រោយការចាប់ដើមអាជីពជាគ្រូបង្វឹកលោក Henry ដែលបានចាប់អាជីពជាកីឡាករនៅម៉ូណូកូបានវិលត្រឡប់ទៅកាន់ក្របខ័ណ្ឌកម្ពុជាបារាំងវិញក្រោយពីក្លឹបបានបណ្ដេញលោក Leonardo Jardim អតីតខ្សែប្រយុទ្ធ Arsenal លេងនៅក្រោមការដឹកនាំរបស់លោក Guardiola អំឡុងនៅ Barcelona Henry បានចាត់ទុក Pep ជាគំរូមួយការច្នៃប្រឌិតដែលលោក Pep មាននៅក្នុងការប្រកួតគឺលោករៀបចំបានយ៉ាងល្អនៅមុនការប្រកួត Henry បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយរហូតដល់ខែមិថុនាឆ្នាំ2021នឹងបានចាក់ចេញពីទួនាទីជាគ្រូជំនួយ Basic ដើម្បីទទួលតំណែងនេះបរិយវ័យ41ឆ្នាំបានជួយឲ្យម៉ូណូកូឈ្នះជើងឯកក្របខ័ណ្ឌលីក1នៅឆ្នាំ1997ហើយនឹងត្រូវទទួលបន្ទុកដឹកនាំក្រុមលេខ3រាប់ពីបាត់តារាងរដូវកាលនេះការប្រកួតដំបូងរបស់ Henry នឹងត្រូវប្រកួតជាមួយ Strasbourg នៅថ្ងៃទី20តុលាមុនឆ្ពោះទៅ Champions League ជាមួយក្លឹប Brugge 4ថ្ងៃបន្ទាប់អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV